ក្រសួងសុខាភិបាលហ្វីលីពីននៅថ្ងៃច័ន្ទបានប្រកាសរកឃើញករណីជំងឺអេមផុកឬអុតស្វាជាលើកដំបូងគិតចាប់តាំងពីចុងឆ្នាំ2023ជំងឺនេះបានរកឃើញលើបារោះជនជាតិហ្វីលីពីនអាយុ33ឆ្នាំអង្គការសុខភាពពិភពលោកនិងលំអិតពីជំងឺអេមផុកឬអុតស្វានេះថាតើអាចឆក់យកជីវិតមនុស្សបានដែរឬទេនៅថ្ងៃច័ន្ទក្រសួងសុខាភិបាលនៃប្រទេសហ្វីលីពីនបានប្រកាសពីការរកឃើញករណីដំបូងនៃជំងឺអេមផុកឬអុតស្វានៅក្នុងប្រទេសរបស់ខ្លួនដែលជាលើកដំបូងកត់ចាប់តាំងពីខែធ្នូឆ្នាំ2023នេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មាន Reuters នាថ្ងៃច័ន្ទទី19ខែសីហាឆ្នាំ2024អ្នកជំងឺខាងលើជាបុរសជនជាតិហ្វីលីពីនផ្ទាល់អាយុ33ឆ្នាំដែលមិនមានប្រវត្តិធ្លាប់ធ្វើដំណើរចេញក្រៅប្រទេសឡើយវាគឺជាករណីជំងឺអេមផុកទី10ដែលត្រូវបានរកឃើញដោយក្រសួងសុខាភិបាលហ្វីលីពីនហើយត្រូវបានផ្ទៀងផ្ទាត់នៅមន្ទីរពិសោធន៍ហ្វីលីពីនបានរកឃើញករណីជំងឺនេះដំបូងបំផុតកាលពីខែកក្កដាឆ្នាំ2022ស្ថានភាពជំងឺអេមផុកគឺជាទូទៅមានកម្រិតស្រាលប៉ុន្តែវាអាចឆក់យកអាយុជីវិតបានក៏បញ្ជាក់ថាកាលពីថ្ងៃពុធសប្តាហ៍មុនអង្គការសុខភាពពិភពលោកហៅកាត់ថា WHO បានប្រកាសជំងឺអេមផុកជាភាពអាសន្នសុខាភិបាលសាធារណៈសកលដែលជាកម្រិតប្រកាសអាសន្នខ្ពស់បំផុតក្រោយការឆ្លងជំងឺនេះនៅឯសាធារណរដ្ឋប្រជាធិបតេយ្យកុងហ្គោនៃទ្វីបអាហ្វ្រិកបានរាលដាលដល់ប្រទេសជិតខាងវាគឺជាលើកទី2ដែល WHO បានប្រកាសអាសន្នកម្រិតខ្ពស់បែបនេះសម្រាប់ជំងឺអេមផុកកាលពីថ្ងៃប្រហ័សសប្តាហ៍កន្លងទៅស៊ុយអែតបានប្រកាសពីការរកឃើញករណីជំងឺអេមផុកហើយបានភ្ជាប់វាទៅជាមួយការរាលដាលនៅទ្វីបអាហ្វ្រិកនិងជាសញ្ញាដំបូងដែលបង្ហាញថាវាបានឆ្លងចេញក្រៅទ្វីបនេះក្រោយមកនៅថ្ងៃសុក្រសប្តាហ៍ដដែលប៉ាគីស្ថានក៏បានប្រកាសពីការរកឃើញអេមផុកយ៉ាងហោចមួយករណីលើអ្នកជំងឺម្នាក់ដែលត្រឡប់មកពីប្រទេសមួយនៅតំបន់ឈូងសមុទ្រព្យា